ចលនៈលានយើងបន្តព័ត៌មាននៅក្នុងវគ្គទី2ជាបន្តទៀតបាទយើងបន្តព័ត៌មានអំពីគណៈបញ្ជាការស្រាកោះពេជ្រគឺខត់ខ្លួនក្មេងស្រី2នាក់ដែលជិះបង្ហោះម៉ូតូបាទនេះគឺករណីដែលយុវជនមានការផ្លិតផ្លើនហើយផ្លិចនៅការសិក្សារៀនសូត្រនោះហើយទៅបែរជាទៅធ្វើសកម្មភាពដែលសង្គមមិនពេញចិត្តនារីវ័យក្មេង2នាក់បងប្អូនជិះម៉ូតូលឿនហើយប្រឡែងដៃបំរុងបង្ហោះត្រូវបានគណៈបញ្ជាការស្រាកោះពេជ្រខត់ខ្លួនធ្វើការអប់រំនិងធ្វើកិច្ចសន្យាឲ្យឈប់បង្ហោះម៉ូតូទៀតនៅវេលាម៉ោង4រសៀលថ្ងៃទី13ខែធ្នូឆ្នាំ2014នេះនៅក្នុងបរិវេណកោះពេជ្រតាមផ្លូវបូរីរីវិរៈជនសង្កាត់ទន្លេបាសាក់ខណ្ឌចំការមុនប្រពន្ធព័ត៌មានពីគណៈបញ្ជាការស្រាវកោះពេជ្របានដឹងថានៅក្នុងបរិវេណកោះពេជ្រមានស្លាកសញ្ញាបន្ថយល្បឿនដោយសារតែនៅក្នុងបរិវេណកោះពេជ្រគឺមានអ្នកដើរកំសាន្តច្រើនស្រាប់តែមាននារីវ័យក្មេង2នាក់បងប្អូនជិះម៉ូតូម៉ាកយ៉ាម៉ាហាស៊ីរុសពណ៌សពាក់ស្លាកលេខភ្នំពេញ 1AH4260 ដើរលេងក្នុងបរិវេណកោះពេជ្រដោយជិះម៉ូតូលឿនហួសល្បឿនកំណត់ហើយថែមទាំងប្រឡែងដៃបំរុងនឹងបង្ហោះម៉ូតូទៅគណៈបញ្ជាការស្រាកោះពេជ្រមើលឃើញបានខត់ខ្លួនយកទៅណែនាំអប់រំនឹងធ្វើកិច្ចសន្យានៅក្នុងកោះពេជ្រតែម្ដងដោយនារីវ័យក្មេង2នាក់គឺជាអ្នកបើកម៉ូតូទី1មានឈ្មោះថាកាឌីណាភេទប្រុសអាយុ18ឆ្នាំអូមានភេទប្រុសនេះមានបងប្អូនគេមានម្នាក់ប្រុសម្នាក់ស្រីហើយម្នាក់ទៀតឈ្មោះថាការដ្ឋាអាយុ20ឆ្នាំទៅហើយស្នាក់នៅសង្កាត់ស្វាយប៉ាក់ខណ្ឌរសីកែវសន្យាថានឹងឈប់ជិះម៉ូតូលឿននឹងបង្ហោះទៀតហើយបាទនេះគឺការសន្យាហើយកុំឲ្យមានការធ្វើបែបនឹងទៀតបាទឥឡូវយើងបន្តព័ត៌មានអំពីបន្ទីមន្ទីរប្រឆាំងគ្រឿងញៀនក្រសួងមហាផ្ទៃបានខត់ខ្លួនជនជាតិវៀតណាមចំនួន2នាក់និងថ្នាំញៀនដ៏ច្រើនផងដែរជាង1គីឡូឯណោះ1គីឡូក្រាមកម្លាំងនគរបាលរបស់មន្ទីរប្រឆាំងគ្រឿងញៀនរបស់ក្រសួងមហាផ្ទៃចុះប្រតិបត្តិការបង្ក្រាបមេខ្លោងជួញដូរគ្រឿងញៀនបាន2នាក់ជាជនជាតិវៀតណាមរួមជាមួយនឹងថ្នាំញៀនចំនួន1គីឡូក្រាមកាលពីវេលាម៉ោង 2:50 នាទីរសៀលថ្ងៃទី13ខែធ្នូឆ្នាំ2014នេះស្ថិតនៅតាមផ្លូវបេតុងក្នុងបូរីប៊ុនចេះភូមិដួងសង្កាត់ព្រៃភ្នៅខណ្ឌសង្កាត់ព្រៃភ្នៅខណ្ឌព្រៃភ្នៅកម្លាំងមន្ត្រីប្រឆាំងគ្រឿងញៀនក្រសួងមហាផ្ទៃបានតាមដាននិងស្រាវជ្រាវអស់រយៈពេលជាង2ខែកន្លងទៅហើយទៅប្រសៀលថ្ងៃទី13ខែធ្នូឆ្នាំ2014នេះកម្លាំងរបស់មន្ត្រីប្រឆាំងគ្រឿងញៀនដឹកនាំដោយលោករដ្ឋស្នីឯកពៅសំណាងនៃរងមន្ត្រីប្រឆាំងគ្រឿងញៀនក្រសួងមហាផ្ទៃក្រោមការដឹកនាំបញ្ជាផ្ទាល់ដោយលោកសៀងសុកប្រេងអញ្ញារងអមសាលាដំបងរាជធានីភ្នំពេញបានចុះបង្ក្រាបជនសង្ស័យជាមេខ្លោងជួញដូរគ្រឿងញៀនបានចំនួន2នាក់គឺជាជនជាតិវៀតណាមរួមជាមួយនឹងថ្នាំញៀន1គីឡូក្រាមជនសង្ស័យដែលខត់ខ្លួននោះមានឈ្មោះថាឃ្វៀងយ៉ាងតឹងភេទប្រុសអាយុ32ឆ្នាំមុខរបរមិនពិតប្រាកដស្នាក់នៅភូមិគ្រោះសង្កាត់សំរោងខណ្ឌព្រែកភ្នៅទី1ទៀតម្នាក់ផ្សេងទៀតឈ្មោះថាឃ្វៀងយ៉ាងតៃបាទភេទប្រុសអាយុ40ឆ្នាំមុខរបរជាអ្នកលក់ត្រីស្នាក់នៅភូមិឡកំបោសង្កាត់ស្វាយប៉ាខណ្ឌរសីកែវបន្ទាប់ពីខត់ខ្លួនជនសង្ស័យទាំងពីរនេះកំពុងតែចែកចាយគ្រឿងញៀនហើយបានធ្វើការឆែកឆេរនៅលំនៅឋានចំនួន2ទីតាំងផ្សេងគ្នាតែរួមមិនឃើញវត្ថុតាមនោះទេបាទនេះគឺពាក់ព័ន្ធនឹងករណីគ្រឿងញៀនបាទហើយខត់បាន1គីឡូក្រាមហើយនឹងជនជាតិវៀតណាម2នាក់បាទឥឡូវយើងបញ្ចប់ព័ត៌មាននឹងតែប៉ុណ្្នឹងចុះបាទចា៎ឥឡូវនេះយើងចូលទៅរឿងជាបន្តទៀតគឺខត់ខ្លួនជនជាតិញូហ្សេឡង់ចា៎ដែលចូលលួចទឹកអប់នៅក្នុងហាងហ្នឹងចា៎គឺចា៎យូខែហើយគឺអត់លួចបានចូលទៅលួច3ដងគឺបរិសជនជាតិញូហ្សេឡង់ម្នាក់ហ្នឹងគឺគាត់បានចូលទៅបន្លំលួចទឹកអប់នៅក្នុងហាងយូខែចា៎គឺចំនួន3ដងហើយត្រូវគេតន់ហើយខត់បកគលឲ្យសមត្ថកិច្ចកាលពីវេលាម៉ោង7យប់ថ្ងៃ13ធ្នូតាមមហាវិថីព្រះសីហនុសង្កាត់ចតុមុខខណ្ឌដូនពេញប្រភពព័ត៌មានពីឈ្មោះលឹមរចនាភេទស្រីអាយុ23ឆ្នាំគឺជាបុគ្គលក្រុមហ៊ុនបានឯកដឹងថាយោងតាមកាមេរ៉ាសវត្ថិភាពជនសង្ស័យគឺឈ្មោះម៉ាក់ឡាឃូនូថុនភេទប្រុសអាយុ40ឆ្នាំគឺជាជនជាតិញូហ្សេឡង់ហើយគឺមុខរបរគឺជាចុងភៅហាង Dax ស្នាក់នៅផ្ទះលេខ49 Order ផ្លូវសធិរស់សង្កាត់ទលេបាសាក់ខណ្ឌចំការមាត់បានបន្លំចូលទៅក្នុងហាងលួចយកទឹកអប់ចាគឺទឹកអប់ម៉ាក់វេសិកចំនួន2ដបហើយមួយដបហ្នឹងគឺតម្លៃ169ដុល្លារហើយដាក់ក្នុងកបុកបំរុងនឹងដើរចេញទៅក៏ប៉ុន្តែត្រូវភ្នាក់ងារក្រុមហ៊ុនឃើញក៏ឆែកឲ្យយកមកកាត់លុយក៏ប៉ុន្តែអត់មានលុយឲ្យក៏ធ្វើការខាត់ខ្លួនតែម្ដងចាដោយសារតែយោងតាមកាមេរ៉ាសវត្ថិភាពដែលជន់សង្ស័យហ្នឹងគឺធ្លាប់បានចូលទៅបន្លំលួចយកសម្ភារៈនឹងចំនួន2លើករួចមកហើយចាហើយលើកនេះគឺ3លើកទី3ចាហើយបច្ចុប្បន្នគឺជនសង្ស័យក៏
បានត្រូវបានខាត់ខ្លួនហើយប្រកលឲ្យសមត្ថកិច្ចក៏ទាមទារសំណង1500ដុល្លារហើយក៏ត្រូវផ្ដន់ទោសទៅតាមនីតិវិធីដែរចានេះគឺករណីដែរចាបានជន់សង្ស័យដែលជាជនជាតិបរទេសគាត់ចូលទៅលួចទឹកអប់នៅក្នុងហាងគេឥឡូវនេះចូលទៅរឿងជាបន្តទៅទៀតតកតងទៅនឹងរឿងការធ្វើកតកម្មរបស់កម្មកចាប្រមូលសំរាមហើយនឹងតកងរជនហ្នឹងគឺនៅព្រឹកថ្ងៃ15ធ្នូនេះគឺតកងរជនហ្នឹងក៏បានបើករជនចេញពីក្រុមហ៊ុនមកយកចាគឺយកមកចតនៅតាមចិញ្ចាំផ្លូវចាគឺតាមផ្លូវបេតុងបឹងត្មាតភូមិខ្វាសង្កាត់ដង្កោខណ្ឌដង្កោដោយសារតែអត់មានកម្មកតាដើរប្រមូលសំរាមបន្ទាប់ពីការប្រយុទ្ធថ្ងៃ14ធ្នូនឹងតកងបាននាំគ្នាធ្វើកតកម្មមិនព្រមចេញទៅដឹកសំរាមនោះហើយយោងតាមសហព័ន្ធសហជីពលើកដំកើងជីវភាពកម្មកតានយោជិតក៏បានឲ្យដឹងថាការប្រយុទ្ធថ្ងៃ14ធ្នូតកងរជននឹងប្រមូលសំរាមក្រុមហ៊ុនចាគឺតកងរជនប្រមូលសំរាមក្រុមហ៊ុនសិនត្រីក៏បាននាំគ្នាធ្វើកតកម្មមិនបើករជនចេញប្រមូលសំរាមទេហើយក៏មកគឺតែកងរជនធ្លាប់សុំស្នើសុំឲ្យមានអន្តរាគមបន្ទាន់គឺកាត់បន្ថយប្រេងនិងគ្រប់តោនក៏ត្រូវបានកាត់ប្រេងផងដែរពីយានដ្ឋានដែលជាកន្លែងផ្គត់ផ្គង់ប្រេងនិងថែទាំឡានគឺហើយការកាត់បន្ថយប្រេងនេះគឺធ្វើឲ្យមានផលប៉ះពាល់ដល់ពួកគេយ៉ាងខ្លាំងសម្រាប់ការប្រមូលសំរាមពីគោលដៅដែលបានកំណត់រួចរាល់ទៅហើយព្រមទាំងបានវាស់វែងដើម្បីជាមូលដ្ឋានផ្ដល់ប្រេងចាស់នោះតែម្ដងគឺមានការវាស់វែងហើយគិតថាទាំងផ្ដល់ប្រេងទៅតាមនឹងចាស់ហើយមូលហេតុហើយគាត់ក៏ឆ្ងល់ថាហេតុអីបានជាយានដ្ឋានកាត់បន្ថយប្រេងរបស់ពួកគាត់ហើយការកាត់បន្ថយប្រេងនេះធ្វើឲ្យពួកគាត់នឹងជំពាក់ប្រេងចាជំពាក់ប្រេងក្រុមហ៊ុននឹងម្នាក់ៗយ៉ាងហោចណាស់មួយថ្ងៃ1លីត្រឬ2លីត្របើការកាត់បន្ថយប្រេងនេះនៅតែបន្តហើយអ្នកបើកបរឡានយកសំរាមនឹងមិនចេញប្រមូលសំរាមនោះទេចាស់បន្តពីការដាក់សំណាមមិនមានការដោះស្រាយទើបនឹងយប់14ធ្នូតែកងរជនបាននាំគ្នាធ្វើកតកម្មមិនព្រមបាររជនដើរប្រមូលសំរាមទេដែលនាំគ្នាធ្វើកតកម្មនៅមុខក្រុមហ៊ុនសំណុំពឲ្យលោកអុកញ៉ាសេងសាវីប្រធានក្រុមហ៊ុនសិនត្រីកម្ពុជាអន្តរាគមជាបន្តទៅយានដ្ឋានបញ្ឈប់ការកាត់បន្ថយប្រេងហើយអនុវត្តគោលការណ៍ចាស់ដដែលហើយបើក្នុងករណីក្រុមហ៊ុនមិនអាចធ្វើបានដោយមូលហេតុណាមួយនោះកម្មកបើកឡានស្នើសុំឲ្យក្រុមហ៊ុនផ្ដល់ប្រាក់ខែគោលនិងអនុវត្តម៉ោងធ្វើការតាមច្បាប់ស្ដីពីការងារនៃព្រះរាជាណាចក្រកម្ពុជាហើយចំពោះដំណោះស្រាយរវាងតែកងរជននិងក្រុមហ៊ុនគឺបានដោះស្រាយគ្នាចប់ហើយលុះព្រឹកថ្ងៃ15ធ្នូពេលដែលអ្នកបើករជនចេញទៅបែរជាអត់មានអ្នកអត់មានកម្មកតាដើរប្រមូលសំរាមអ្នកបារជនក៏បានបារជនយកទៅចតនៅតាមផ្លូវបេតុងបឹងត្មាតត្រៀបត្រាទៅវិញដែលកម្មកតានាំគ្នាធ្វើកតកម្មមិនចេញទៅប្រមូលសំរាមវិញម្ដងដែលទាមទារលក្ខខណ្ឌការងារជាច្រើនដែលមិនទាន់មានការឯកភាពគ្នាច្បាស់លាស់នៅឡើយទេគឺបន្តធ្វើរហូតដល់ល្ងាចថ្ងៃដដែលបន្តទៀតមិនព្រមចេញទៅប្រមូលសំរាមទេហើយក្នុងនោះកម្មកតាក៏បានទាមទារប្រាក់ខែលើសពីកម្មកតារោងចក្រចំនួន10ដុល្លារនៅក្នុងមួយខែហើយការធ្វើកតកម្មរបស់កម្មកតាប្រមូលសំរាមក្រុមហ៊ុនសិនត្រីកម្ពុជាគឺមិនព្រមចេញប្រមូលសម្រាប់រយៈពេលមួយយប់មួយថ្ងៃមកហើយនេះធ្វើឲ្យសម្រាប់កក់ស្ទះនៅតាមដងផ្លូវជាបណ្ដាបណ្ដាហើយចាបន្ទាប់ពីតកងរថយន្តធ្វើកតកម្មលើនេះឈានដល់កម្មកតាប្រមូលសម្រាប់ម្ដងគាត់សូមឲ្យមានការប្រាក់ខែហ្នឹងគឺលើសពីកម្មកតារោងចក្រចំនួន10ដុល្លារហើយពេលខ្លះទៅយើងអត់ដឹងថាសម្រាប់ថាម៉េចទេប៉ុន្តែគាត់ថាតាមមតិរបស់បងប្អូនទូទៅគឺគាត់និយាយថាពួកគាត់គឺមានការលះបង់ខ្ពស់ដោយសារតែការប្រឈមទៅនឹងបញ្ហាជំងឺជាច្រើនពួកឯងនៅក្នុងសម្រាប់គឺមានមេរោគច្រើនបាទចាចាលោកអ្នកឥឡូវនេះយើងខ្ញុំតាពីអ្នកក៏សូមបញ្ចប់រឿងនឹងតែប៉ុណ្្នឹងទៅហើយក៏សូមអនុញ្ញាតសម្រាប់មួយផ្លែតសិនវគ្គក្រោយយើងនឹងបន្តព័ត៌មានជាបន្តទៀត